ើយចុះឯងនៅតែទីម៉ូតូចេញចូលឆ្លងកាត់យ៉ាងម៉េចទៀតពេលវាមានតកអញ្ចឹងខ្ញុំត្រូវការទិញបន្តអស់ទូហើយដល់ពេលអញ្ចឹងយើងមានអាប់ស្ពតទៅចុកគូមកតកទិញបន្តអញ្ចឹងដល់ពេលហាងបាត់ឃើញគាត់អញ្ចឹងមកចុះហើយមានតដៃមួយខាងប្រមាត់គេយត់ទៅនេះទីម៉ាណែនេះមកមិនមែនណាជីម៉ាណែហើយកន្លែងលួតតកឆ្ងាយទៅទេហ៎ទៅផ្លាស់ផងបងឡើងទៅខាងទៅវិញព្រេងអញ្ចឹងបើពេលនេះទៅឃើញគាត់ខ្ញុំបងទៅវិញតទៅផ្ទះប៉ុន្តែគាត់ទៅដេញទៅក្រោយចូលចាប់ចាប់នៅចំណុចមុខផ្ទះចូលបន្ទប់ផ្ទះជួរណៃហ្មងអ្ហាទៅផ្ទះខ្លួនហ្នឹងអូខេពេលអញ្ចឹងគាត់ចាប់យកមកមើលអូខេឥឡូវបងទៅកន្លែងតិចបាទពីមេនេះគឺជាបទទិដ្ឋភាពបាទរួមបាទក្រុមការងារ Post News TV និង Post News Media កំពុងតែបាទផ្ដិតយកបាទរូបភាពបាទផ្ទាល់បាទនៅចំណុចបាទចំណុចបាទពីមិត្តបាទនេះបាទបាទប្រិមត្តគឺទីតាំងខាងលើនេះគឺស្ថិតនៅតាមរ៉ាយផ្លូវបេតុងក្បែរនឹងវត្តអង្គតមិញបាទនេះផ្ទាល់តំណងស្ថិតនៅក្នុងមូលដ្ឋានសង្កាត់ចំចៅទី1បាទខណ្ឌពូសែនជ័យរាជធានីភ្នំពេញបាទខាងបាទកងកម្លាំងអន្តរាគមន៍របស់ស្ថាប័នឋានកបារាជធានីភ្នំពេញក៏សហការមើលខាងកម្លាំងបាទអ្នកអធិការឋានកបបាទខណ្ឌពូសែនជ័យគឺចោះបាទធ្វើការបាទគេចោះធ្វើការបាទល្បាតបាទល្បាតបាទផងដែរពេលគេចោះធ្វើការល្បាតបាទដើម្បីសុខសុវត្ថិភាពរបស់បងប្អូនបាទជាពលរដ្ឋទាំងអស់គ្នាទេបាទពេលមិនណាបាទហើយនេះគឺជាទិដ្ឋភាពបាទក្រុមការងារកំពុងធ្វើការបាទផ្សាយបន្តផ្ទាល់បាទនៅចំណុចបាទទីតាំងបាទនៃចំណុចក្បែរនឹងបាទវត្តអង្គតមិញនៅក្នុងមូលដ្ឋានបាទទឹកដីខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញតែម្ដងបាទប្រិមិត្តបាទសូមមេត្តាបាទចូលរួមអធិការទាំងអស់គ្នាផងដែរបាទប្រិមិត្តនេះបាទប្រិមិត្តនេះហើយក៏សូមតាចូលរួមអធិការទាំងអស់គ្នាបាទប្រិមិត្តបាទហើយកន្លែងអត់មានធ្វើក្រាស្នាមអីធ្វើដំណើរពេញផ្លូវយកអត់មានដឹងបំរាមអីបងចាំឲ្យចូលតាតាណៃអណៃទឹកឯបាននឹងមានឯកសារបញ្ជាក់តាមឡាននេះអត់ទៅបានទៅក្នុងទឹកចេញចាំអរេទូបាទអត់បានដឹកយើងដឹងឲ្យច្បាប់ធ្វើអនុវត្តហ្នឹងមិនមែនតិចថ្ងៃទេហើយជួយនឹងដឹងឲ្យខាងក្រុមហ៊ុនយើងច្រើនហើយយើងទឹកស្បៀងអាហារអាចទឹកបានតែយើងអត់មានឯកសារអញ្ចឹងអណៃចាក់តោងទៅខាងក្រុមហ៊ុនបងអណៃហើយអណៃដឹកអាហារដឹកស្បៀងអាហារដល់កូនជាប្រភេទអាហារបន្តអណៃអត់មានឯកសារសន្ទាល់ទេតើនៅលើឡានមានដំណេញអីបងអត់មានអត់មានទេណាឡានកាតេចង់ឯឡានកាតេច្រឡាត់ទៅណាដែរហើយទៅដឹកត្រូវដឹកត្រូវវិញហ៎អញ្ចឹងអ្ហ៎បងឥឡូវនេះបងចេញទៅឯកសារអីឡានបានខ្លួនណាបង12គ្រឿងណាបងណាបាទហើយមានកដាក់អនុញ្ញាតតាមមួយឡើយបាទសម្រាប់ជាប់ខ្លួនគាត់ក្នុងខាងទៅសមាជិកបាទតម្លៃបងប្រុសខាងណាគាត់គេជួយគាត់អត់ទៅមិនដែរគាត់អត់ទៅមិនអត់តម្លៃបងប្រុសខាងណាគាត់ជាប់ទៅក្នុងការសំស្ាយលម្ើសគាត់ថាតែម៉ូតូនេះអត់មានឯកសារគ្រប់គ្រាន់ដូចជាខាងសមាជិកគាត់ថាចូលគាត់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 
ឯងដឹងក្នុងអូនអូចេះតែអូនក្នុងមូលដ្ឋាននេះអូនណាបងឯងចេះទៅរយៈពេលដូចជាការងារដូចជាប្រព័ន្ធដូចជាប៉ុបពីការហើយណាហើយក្នុងប្រទេសនេះគឺការបន្តទៅមកដល់ចេញទៅតាមតែនៅតែមានវិធីសាស្ត្រនៅតែមានតាមតាមលំដាប់របស់បាទបាទពេលនេះគឺជាបទប្បញ្ញត្តិរបស់សមាជិកបងដែរគឺបើយុវជនទាំង4នាក់ផងដែរក៏ដោយសារតែគាត់បើកបបើរយុទ្ធអត់មានឯកសារគ្រប់គ្រាន់បាទពេលមិនដោយសារតែគាត់បើកបអត់មានឯកសារគ្រប់គ្រាន់ទើបបងមកកងកម្លាំងគាត់ធ្វើការបាក់គាត់ខ្លួនដោយសួរនាំសិនបាទពេលមិនបាទនេះហើយនេះគឺជាបទប្បញ្ញត្តិបាទដែលក្រុមការងារ Fox News TV និង Fox News Media កំពុងតែបាទផ្ដិតយកបាទរូបភាពបាទផ្ទាល់បាទនៅចំណុចបាទទីតាំងដែលស្ថិតនៅក្បែរនឹងវត្តអង្គតមិញនៅសង្កាត់ចំកៅទី1ខណ្ឌគូសែនជ័យរាជធានីភ្នំពេញគាត់របស់បាទបាទប្រិមត្តនេះគឺជាបទទភាពបាទរួមបាទលឿនមកនៅកសិកម្មស្ដាប់ផងជាចរចោសុបីតារថយន្តមកពាក់ខ្លែពាក់ខេមរៈភូមិមិនក៏មិនអនុញ្ញាតឲ្យចូលចរចោដែរបងណាបងចូលបងចូលចំឡាយសោះបងចូលចំឡាយនេះថាបានប្រៃបាទបងមកចាំបងស្ដាប់មកចូលបងបងចូលបងមានបងកោចោណាបងបាទមែនបងចូលស្ដាប់បងណាបងមានសឹកធ្វើធ្វើចរចោតាមដងផ្លូវណាបងចូលទុកម៉ែខ្លួនបាទចូលណាបងបាទចូលទៅបីបាទបាទព្រមទាំងសូមមេត្តាចូលរួមបាទសហការទប់ស្កាត់ទាំងអស់គ្នាបាទដើម្បីសុខសុវត្ថិភាពបាទជីវរតយើងទាំងអស់គ្នាផងដែរហើយបាទតែមកជាស្ដែងហើយបាទគឺបាទបងបងកងកម្លាំងរដ្ឋខំបាទទាំងយប់ទាំងថ្ងៃដើម្បីការពារសុខសុវត្ថិភាពរបស់បងប្អូនបាទជីវរតយើងបាទព្រមណាស់បាទសូមមេត្តាចូលរួមបាទសហការបាទទប់ស្កាត់ទាំងការពារបាទទាំងអស់គ្នាផងបាទព្រមបាទហើយសូមចាំផងដែរគឺទីតាំងខាងលើនេះគឺស្ថិតនៅតាមម្ដោយផ្លូវបេតុងកាយនឹងវត្តអង្គតមិញនៅក្នុងសង្កាត់បាទមូលដ្ឋានសង្កាត់ចំចៅទី1បាទខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញផ្ទាល់តំណងមកពេលមុននេះបាប្រធានអ្នកគឺជាបទប្បញ្ញត្តិបាទក្រមការងារកំពុងតែបាទផ្ដិតយករូបភាពបាទនៅទីតាំងបាទនៃបាទគោដៅបាទត្រួតពិនិត្យនៅចំណុចហ្នឹងបាទក្បែរវត្តអង្គតមិញក្នុងមូលដ្ឋានត្រីសង្កាត់ចំចៅទី1ខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញផ្ទាល់តំណងបាទប្រិមិត្តបាទនេះបាទគឺបងនិលុតជង្គង់សំចាប់នេះគឺគាត់បាទព្យាយាមរត់កិច្ចបាទពីខាងបងបងកងកម្លាំងដែលគាត់ទៅត្រួតពិនិត្យគឺគាត់ព្យាយាមរត់កិច្ចបាទធ្វើបងបងសមត្ថកិច្ចគាត់ខាត់បាទដើម្បីយកមកនេះសាកសួរបន្តនៅគោដៅកំពុងត្រួតពិនិត្យផងដែរហើយទិដ្ឋភាពទីផងដែរបាទព្រះសំចាប់នេះគឺទិដ្ឋភាពខាងលើនេះបាទគឺស្ថិតនៅបាទនឹងបាទគឺស្ថិតនៅនឹងបាទក្បែរវត្តអង្គតមិញបាទក្នុងមូលដ្ឋានសង្កាត់ចំចៅទី1ខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញផ្ទាល់តំណងមកប្រិមិត្តបាទនេះបាទសូមមេត្តាបាទសហការបាទទាំងអស់គ្នាផងដែរប្រិមិត្តសូមមេត្តាសហការទាំងអស់គ្នាបាទហើយនេះគឺជាទិដ្ឋភាពបាទរួមឡានទឹកដែរគឺ
បាទប្រិមនេះគឺទីតាំងបាទនៃកន្លែងខាងលើគឺស្ថិតនៅក្បែរវត្តអង្គតមិញមូលដ្ឋានតកាត់ចំចៅទី1ខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញបាទនេះផ្ទាល់តំណងនៅក្នុងការងារផុសស៊ូធីវីដោយផុសស៊ូមេឌៀកំពុងតែបាទផ្ដិតយករូបភាពផ្ទាល់បាទកំពុងតែផ្ដិតយករូបភាពផ្ទាល់បាទការអីបងហ្នឹងវិអិនហ្នឹងចុះបងមួយតែគ្នាបងណាចុះបងប្រុសទាំងអស់គ្នាបងណាទៅហៅមកបើកលុយឡានឡានទៅទីបែកក៏ទីកោអូបើឈប់ដល់ទៅថ្ងៃក៏ថ្ងៃក៏ឲ្យមកផ្សេងផ្សេងផ្សេងលុយទៅបាយទៅតបជិះមកវិញបើកលុយហៅមកវិញទៅសមត្ថកិច្ចផត់បងណាបាទបាទបងៗ